សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងខ្មោចនាងបុរាណកាលពីយូរលង់ណាស់មកហើយនៅឯនាយជើងភ្នំដ៏វែងអន្លាយមួយមានភូមិមួយដែលមានមនុស្សរស់នៅច្រើនកុះករនៅក្នុងភូមិមានផ្ទះធំធំជាច្រើនហើយជាភូមិដែលល្បីថាសម្បូរទៅដោយអ្នកមានជាងគេនៅក្នុងតំបន់នេះដោយភូមិនេះសម្បូរទៅដោយសេដ្ឋីនិងអ្នកជំនួញក្នុងផ្ទះនីមួយៗមានអ្នកបម្រើនិងកម្មករដែលត្រូវបានម្ចាស់ផ្ទះជួលមកពីភូមិនានាដើម្បីធ្វើការនៅក្នុងគេហដ្ឋានរបស់ពួកគេអ្នកស្រុកដែលមកពីចម្ងាយហៅភូមិនេះថាភូមិសេដ្ឋីទោះបីជាយ៉ាងណាក៏ដោយនៅឯកណ្ដាលភូមិនេះមានលោកសេដ្ឋីម្នាក់ដែលមានទ្រព្យសម្បត្តិស្ដុកស្ដំដាច់គេមានអ្នកបម្រើច្រើនរាប់មិនអស់ដីស្រែចម្ការលាតសន្ធឹងយ៉ាងវែងឆ្ងាយទៀតផងលោកសេដ្ឋីនេះមានឈ្មោះថាសេដ្ឋីមូសាហើយគាត់មានកូនស្រីដ៏ស្រស់ស្អាតម្នាក់ដែលមានឈ្មោះថាបុរាណឈ្មោះបុរាណនេះត្រូវបានផ្ដល់ដោយលោកហោរាទស្សទាយម្នាក់នៅក្នុងភូមិនេះដោយមុនពេលដែលកូនស្រីនេះកើតមកលោកសេដ្ឋីមូសាបានទៅរកគាត់ឲ្យទស្សទាយមើលទៅលើជោគវាសនានៃកូននេះហើយលោកគ្រូក៏បានបង្គាប់ឲ្យដាក់ឈ្មោះកូននេះថាបុរាណព្រោះឈ្មោះនេះនឹងធ្វើឲ្យកូននេះក្លាយជាមនុស្សស្រីដែលមានអំណាចជាងគេបំផុតនៅក្នុងតំបន់នេះតែលោកគ្រូក៏បានហាម5ថានៅអាយុ20ឆ្នាំកូននេះនឹងមានគ្រោះធំដោយសារតែបរិសុទ្ធសម្បុរស្រអែមម្នាក់នឹងយកជីវិតកូននេះទៅហេតុនេះហើយចាប់តាំងពីកូននេះកើតមកលោកសេដ្ឋីមូសាបានហាម5មិនឲ្យអ្នកបម្រើប្រុសរួមទាំងកូនប្រុសរបស់អ្នកទាំងនោះផងឲ្យតែមានសម្បុរខ្មៅស្រអែមឬខ្មៅឬសូម្បីតែខ្មៅព្រឿងក៏ដោយក៏មិនឲ្យចូលមកក្បែរកូននេះដែរហើយអ្នកទាំងនោះត្រូវបានលោកសេដ្ឋីឲ្យរស់នៅឯផ្ទះអ្នកបម្រើខាងក្រោយដោយមិនឲ្យមកកាន់ឬដើរកាត់ផ្ទះធំខាងមុខនោះឡើយប្រសិនបើអ្នកណាហ៊ានល្មើសនឹងបម្រាមរបស់គាត់លោកសេដ្ឋីនឹងកាត់ប្រាក់ខែឬបណ្តេញចេញតែម្ដងនៅក្នុងផ្ទះនេះក៏មានប្តីប្រពន្ធដែលជាអ្នកបម្រើក្រីក្រ2នាក់ដែលបានចូលមកធ្វើការនៅទីនេះតាំងពីយូរឆ្នាំណាស់មកហើយប្តីមានឈ្មោះថាវិបុលរីឯប្រពន្ធមានឈ្មោះថាប្រណិតទាំង2នាក់នេះមានកូនប្រុសចិញ្ចឹមម្នាក់ដែលកូនប្រុសនេះកាលពីមុនគឺជាកូនរបស់ប្អូនស្រីប្រណិតក៏ប៉ុន្តែដោយសារតែនាងស្លាប់ដោយសារតែជំងឺនាងក៏បានប្រគល់កូននេះឲ្យប្តីប្រពន្ធវិបុលប្រណិតជាអ្នកចិញ្ចឹមជំនួសវិញកូននេះមានឈ្មោះថាសម្រេចដែលជាក្មេងប្រុសមានសម្បុរខ្មៅស្រអែមហើយមានកម្លាំងមាំមួនណាស់ហើយឧស្សាហ៍ព្យាយាមតាំងពីតូចមកម្ល៉េះចាប់តាំងពីកូនស្រីលោកសេដ្ឋីកើតមកម្ដាយឪពុករបស់គេរួមទាំងរូបគេផងក៏ត្រូវបានហាម5មិនឲ្យដើរកាត់ផ្ទះធំខាងមុខនោះឡើយនៅក្នុងភូមិសេដ្ឋីនេះក៏មានអ្នកជំនួញម្នាក់ដែរមានឈ្មោះថាសោមដែលមានទ្រព្យសម្បត្តិច្រើនគួរសមហើយមានកូនប្រុស2នាក់ដែលជាទូទៅពួកគេទាំង2នាក់នេះរស់នៅក្នុងផ្ទះក្រោមការមើលថែទាំរបស់ពូកម្មដែលជាមេការកម្មករនិងអ្នកបម្រើទាំងអស់នៅក្នុងផ្ទះនេះកូនបងមានឈ្មោះថាចំណិតដែលមានសម្បុរខ្មៅស្រអែមដែរហើយមានអត្តចរិតកោងកាចដូចម្ដាយរបស់គេដែលបានស្លាប់បាត់ទៅយូរណាស់ទៅហើយនោះដោយគេចូលចិត្តស្ដីបន្ទោសឲ្យអ្នកបម្រើនៅក្នុងផ្ទះព្រោះអាងខ្លួនជាកូនអ្នកមាន
រីឯកូនប្អូនមានឈ្មោះថាលំអានមានសម្បុរមិនជាខ្មៅប៉ុន្មាននោះទេតែមានអត្តចរិតកាត់ទៅរកឪពុករបស់គេដោយគេជាមនុស្សស្លូតបូតហើយចេះយល់អារម្មណ៍របស់អ្នកបម្រើនិងកម្មករនៅក្នុងផ្ទះនេះណាស់ក្មេងទាំងពីរនាក់នេះពុំសូវបានជួបឪពុករបស់គេនោះឡើយដោយហេតុថាលោកសោមត្រូវចេញទៅធ្វើជំនួញកន្លះឆ្នាំទៅមួយឆ្នាំទើបបានមកម្ដងហេតុនេះហើយគាត់ពុំសូវបានចាប់អារម្មណ៍ទៅលើការលូតលាស់របស់កូនទាំងពីរនេះប៉ុន្មាននោះទេជារៀងរាល់ថ្ងៃពេលទំនេរចំណិតតែងតែត្រូវបានអ្នកបម្រើរបស់គេនាំទៅជល់មន់នៅក្នុងភូមិនិងឆ្លោះប្រកែកជាមួយនឹងអ្នកភូមិឯទៀតដែលមានឋានៈតូចទាបជាងខ្លួនដែលជាមូលហេតុធ្វើឲ្យអ្នកភូមិស្អប់គ្រួសាររបស់គេជាខ្លាំងតែជួនកាលគេក៏ទៅរៀនបាញ់ធ្នូដែលជាកីឡាដែលគេចូលចិត្តផងដែរចំណែកឯលំអានវិញមិនសូវខ្វល់ពីរឿងសប្បាយប៉ុន្មាននោះទេឲ្យតែទំនេរគេចូលចិត្តរៀនអំពីការធ្វើជំនួញការច្នៃប្រឌិតផ្សេងនិងរៀនដោះស្រាយបញ្ហានៅក្នុងផ្ទះអ្នកបម្រើរបស់ខ្លួនព្រោះចិត្តរបស់គេបានចងភ្ជាប់ទៅនឹងគោលដៅជីវិតរបស់គេដោយគេមានបំណងធ្វើឲ្យភូមិរបស់គេមិនត្រឹមតែជាភូមិសេដ្ឋីនោះទេថែមទាំងជាភូមិដែលទំនើបជាងគេផងដែរលំអាននេះគឺជាមិត្តភក្តិជិតស្និទ្ធរបស់សម្រេចដែលជាកូនចិញ្ចឹមរបស់អ្នកបម្រើនៅក្នុងផ្ទះរបស់សេដ្ឋីមូសារយៈពេលកន្លងទៅជាច្រើនឆ្នាំក្មេងៗទាំងអស់ក៏ធំពេញរូបពេញរាងមានរូបសម្បត្តិស្រស់ស្អាតស្រស់សង្ហាខ្លាំងណាស់ចំណែកឯបុរាណដែលជាកូនសេដ្ឋីវិញមានរូបសម្រស់ស្រស់បវរលើសនារីឯទៀតនៅក្នុងភូមិហើយមានអត្តចរិតស្លូតបូតសុភាពរៀបសារណាស់មិនដែលចេះស្ដីបន្ទោសថាឲ្យអ្នកបម្រើណាបានមួយម៉ាត់នោះទេតែបើនាងខឹងនាងសុកចិត្តយំខ្លួនឯងអ្នកបម្រើច្រើនអ្នកហើយដែលត្រូវបានលោកសេដ្ឋីបណ្ដេញចេញដោយសារតែនាងយំដោយខ្លួនឯងបែបនេះអ្វីដែលគួរឲ្យអាណិតនោះគឺថានាងពុំសូវបានចេញមកក្រៅបន្ទប់ជាញឹកញាប់នោះឡើយព្រោះនៅខាងក្រៅសម្បូរណាស់មនុស្សប្រុសសម្បុរខ្មៅស្រអែមបែបនោះហេតុនេះហើយនាងត្រូវបានឪពុកហាមឃាត់មិនឲ្យចេញមកក្រៅដោយគ្មានការអនុញ្ញាតនោះទេបើនាងចង់ចេញក្រៅម្ដងលុះត្រាតែលោកសេដ្ឋីឲ្យអ្នកបម្រើយកប្រាក់ទៅប្រគល់ឲ្យអ្នកភូមិប្រុសណាដែលមានសម្បុរខ្មៅស្រអែមឬខ្មៅសុទ្ធតែម្ដងក៏មានឲ្យពួកគេនៅក្នុងផ្ទះកុំចេញមកក្រៅហើយប្រាក់នោះគឺជាសំណងដែលពួកគេមិនបានទៅធ្វើស្រែចម្ការមួយថ្ងៃដោយចេញក្រៅម្ដងដូចជាវេទនាដល់អ្នកស្រុកអ្នកភូមិនិងអ្នកបម្រើនៅក្នុងផ្ទះបែបនេះហើយទើបនាងសុខចិត្តសំងំនៅក្នុងបន្ទប់អានសៀវភៅឬជជែកលេងជាមួយនឹងអ្នកបម្រើរបស់នាងម្នាក់ដែលមានឈ្មោះថារំភើយដើម្បីបំបត្តិការអផ្សុកបុរាណចូលចិត្តផ្កាឈូកណាស់រាល់ដងមិនថានាងពិបាកចិត្តឬអផ្សុកប៉ុណ្ណានោះទេឲ្យតែឃើញផ្កាឈូកដឹងតែនាងសប្បាយចិត្តវិញហើយហេតុនេះហើយលោកសេដ្ឋីក៏បានចាត់ឲ្យអ្នកបម្រើរបស់ខ្លួនជីកស្រះដាំឈូកមួយកន្លែងនៅក្រោយផ្ទះរបស់គាត់ដោយសាងសង់ផ្លូវដើរចេញពីបន្ទប់របស់បុរាណទៅដល់ស្រះនោះតែម្ដងស្រះនោះហើយដែលជាកន្លែងដែលបុរាណទៅអង្គុយលេងនិងងូតទឹកជារៀងរាល់ថ្ងៃហើយក៏ជាកន្លែងដែលកូនអ្នកបម្រើរបស់យើងបានឃើញនាងផងដែរកាលនោះសម្រេចគ្មានចេតនានឹងដើរមកស្រះនេះទេក៏ប៉ុន្តែដោយសារតែខ្លួនដើរមកពីធ្វើការវិញកាត់តាមផ្លូវនោះបានឮសំឡេងបុរាណច្រៀងពីរោះចម្លែកទើបឆ្ងល់ហើយក៏ដើរលបហើយឡើងអើតមើលតាមរបងហើយក៏ឃើញបុរាណកំពុងតែបង្ហើរអារម្មណ៍តាមរយៈសូរសៀងអត់ភ្លេងយ៉ាងពីរោះរណ្ដំសក់ដកខ្មៅរលោងរបស់នាងបក់រវិចតាមខ្យល់ជំនោរនៃស្រះឈូកនោះ
ហើយស្បែកដ៏ម៉ត់ខៃពីធម្មជាតិរបស់នាងក្រមុំកូនសេដ្ឋីបានឆក់យកបេះដូងរបស់កំឡោះកូនកម្មករឲ្យលងនឹងសម្រស់ដ៏បវររបស់នាងហើយចាប់តាំងពីថ្ងៃនោះមកសម្រេចតែងតែមកលួចមើលបុរាណអង្គុយលេងជារៀងរាល់ថ្ងៃហើយក៏បានលួចគូសរូបរបស់នាងដែលកំពុងអង្គុយលេងទៀតផងរហូតដល់កាលវេលាល្ងាចមួយសម្រេចក៏បានមកលោបមើលបុរាណដូចធម្មតាក៏ប៉ុន្តែគាត់ជួនពេលនោះបុរាណកំពុងតែចងពងរៀបនឹងងុចទឹកធ្វើឲ្យបេះដូងរបស់សម្រេចលោតញាប់ឡើងភ្លឹកស្មារតីដោយសារតែឃើញសម្រស់របស់នាងបុរាណកូនសេដ្ឋីពេលកំពុងតែងុតទឹកកំពុងតែបណ្ដែតអារម្មណ៍យ៉ាងឆ្ងាយសំឡេងសត្វស្លាបយំនៅលើអាកាសស្រែកឡើងខ្វាក់ធ្វើឲ្យសម្រេចភ្ញាក់ខ្លួនព្រឺតមិនបានប្រយ័ត្នក៏ធ្លាក់ពីលើរបងនោះទៅសំឡេងជើងរបស់សម្រេចជន់ទៅលើស្មៅធ្វើឲ្យបុរាណដឹងថាមានមនុស្សកំពុងតែលបមើលនាងងុតទឹកនាងក៏ប្រញាប់ផ្លាស់សម្លៀកបំពាក់ហើយចូលទៅក្នុងបន្ទប់វិញក៏ប៉ុន្តែនាងដឹងថាអ្នកដែលលបមើលនាងនោះមិនមែនមានតែម្ដងនោះទេហេតុនេះហើយនាងក៏សន្មត់ក្នុងចិត្តថាត្រូវតែស្គាល់មុខគេឲ្យបានលុះល្ងាចថ្ងៃស្អែកនាងក៏បានធ្វើជាអង្គុយលេងធម្មតាហើយបានបេះផ្កាឈូកខ្លះឲ្យរំភើយដែលជាអ្នកបម្រើយកទៅត្រាំទុកនៅក្នុងថូក្នុងបន្ទប់ដើម្បីបន្លប់កុំឲ្យនាងដឹងព្រោះបុរាណដឹងថាបើរំភើយដឹងនោះនាងច្បាស់ជាយករឿងនេះទៅប្រាប់ដល់ឪពុករបស់នាងហើយរឿងតូចច្បាស់ជារីកកាន់តែធំបានមួយសន្ទុះនាងក៏ចាប់ផ្ដើមឃើញសម្រេចអើតមកតាមរបងស្រះនោះបុរាណឃើញហើយក៏ស្រែកឡើងថាអ្នកណាគេអាចលើមនៅខាងក្រៅនោះមិនចេញមកនិយាយគ្នាលេងសម្រេចភ្ញាក់ផ្អើលជាខ្លាំងព្រោះគេមិននឹកស្មានថាបុរាណបានដឹងថាគេកំពុងតែលបមើលនាងសោះពេលឮសំឡេងហៅបែបនេះហើយសម្រេចក៏ផ្លោះរបងចូលមកនិយាយគ្នាលេងជាមួយនឹងបុរាណដោយសារតែបុរាណមិនដែលមានមិត្តភ័ក្តិផងនោះការនិយាយគ្នាលេងជាមួយនឹងសម្រេចធ្វើឲ្យគេមានអារម្មណ៍ល្អជាងអង្គុយលេងតែឯងឆ្ងាយណាស់ហេតុនេះហើយបុរាណក៏បានប្រាប់ឲ្យសម្រេចមកជជែកគ្នាលេងជាមួយនឹងនាងជារៀងរាល់ថ្ងៃសម្រេចបានប្រគល់រូបគំនូររបស់បុរាណដែលគេលួចគូឲ្យទៅនាងដែលធ្វើឲ្យចំណងចិត្តអ្នកទាំងពីរនេះកាន់តែមានភាពស៊ីជម្រៅទៅរហូតដល់អ្នកទាំងពីរនេះស្រឡាញ់គ្នាទៅវិញទៅមកចាប់តាំងពីថ្ងៃដែលនាងប្រាប់ឲ្យសម្រេចមកជួបនឹងនាងមកបុរាណតែងតែប្រាប់រំភើយមិនឲ្យជូននាងមកស្រះនេះទៀតទេនាងថាស្រះនេះនៅជិតបន្ទប់របស់នាងណាមួយនាងចង់អង្គុយលេងស្ងាត់តែម្នាក់ឯងផងដែរនិយាយពីលំអានវិញមានថ្ងៃមួយគេអបសុកក៏បានបបួលសម្រេចទៅនិយាយគ្នាលេងនៅឯផ្ទះរបស់គេពេលដែលកំពុងតែនិយាយគ្នាលេងនោះចំណិតដែលជាបងបានស្ដីបន្ទោសឲ្យលំអានដែលជាប្អូននៅនឹងមុខសម្រេចថាខ្លួនជាកូនអ្នកចំនួនបែរជារាប់អានជាមួយនឹងអ្នកបម្រើធ្វើជាមិត្តជិតស្និទ្ធទៅវិញក៏ប៉ុន្តែលំអានបានប្រាប់ទៅសម្រេចថាកុំឲ្យទៅខ្វល់នឹងសម្ដីរបស់បងប្រុសរបស់គេព្រោះគេតែងតែជាមនុស្សអញ្ចឹងហើយអ្នកទាំងពីរអ្នកនេះនិយាយពីនេះពីនោះរហូតធ្លាយទៅដល់រឿងគូអនាគតហើយលំអានក៏បានសួរថាណែសម្រេចឯងមានស្រឡាញ់កូនកំមុំអ្នកណាហើយនៅចំណែកខ្ញុំដូចជារកមិនទាន់ឃើញសោះអាយុប៉ុណ្ណឹងហើយខ្ញុំឃើញកូនស្រីគេម្នាក់ដែរនាងនោះស្អាតណាស់សក់វែងរលោងសម្ដីពីរោះពេលច្រៀងម្ដងពីរោះរំដំចិត្តតែម្ដងរីឯសាច់វិញមាត់ថ្លាចរិយាវិញនោះក៏ទន់ភ្លន់គ្មានស្រីណាដូចទេក៏ប៉ុន្តែទាស់តែម្យ៉ាងនាងគឺជាកូនលោកសេដ្ឋីអូព្រះហើយកំលៀតស្នេហ៍មិនតូចទេនេះតែមិនអីទេបើកាលណាសម្រេចឯងត្រូវការឲ្យខ្ញុំជួយចាំមករកខ្ញុំក៏បានមិនបាច់ខ្លាចចិត្តខ្លាចអីទេសម្លាញ់តែអ្នកខ្ញុំដូចជាមិនដែលដឹងថានៅផ្ទះសេដ្ឋីនឹងមានកូនក្រមុំសោះ
សម្រាប់ក៏បានបន្តនិយាយជាមួយនឹងលំអានថាហេតុអ្វីបានជាគេមិនដែលឃើញកូនសេដ្ឋីតែនៅពេលនោះមានអ្នកបម្រើផ្ទាល់ខ្លួនរបស់ចំណិតម្នាក់មានឈ្មោះថានាយប្រុងបានស្ដាប់ឮដឹងថាសេដ្ឋីមូសាមានកូនស្រីក្រមុំដ៏ស្រស់ស្អាតគេក៏បានយករឿងនេះទៅប្រាប់ដល់ចំណិតបានដឹងរឿងនេះហើយសប្បាយចិត្តខ្លាំងណាស់ព្រោះគេចង់បានកូនក្រមុំសេដ្ឋីនោះមកធ្វើជាប្រពន្ធក៏ប៉ុន្តែគេត្រូវរងចាំឪពុករបស់គេមកសិនមិនយូរប៉ុន្មានឪពុករបស់គេក៏បានត្រឡប់មកពីធ្វើជំនួញវិញពេលដែលគាត់បានជួបកូនរបស់គាត់ទាំងពីរនាក់គាត់សប្បាយចិត្តខ្លាំងណាស់ក៏ប៉ុន្តែគាត់មិនបានដឹងថាកូនប្រុសច្បងរបស់គាត់បានធ្វើអ្វីខ្លះនោះទេនៅក្នុងភូមិនេះចំណិតកាលបើឪពុករបស់ខ្លួនមកដល់ដូច្នេះក៏មិនបងអង់យូរឡើយគេក៏បានប្រាប់ឪពុករបស់គេឲ្យទៅស្ដីដណ្ដឹងបុរាណដើម្បីយកមកធ្វើជាប្រពន្ធក៏ប៉ុន្តែការស្នើនេះត្រូវបានហាមឃាត់ដោយលំអានដែលជាប្អូនព្រោះលំអានបានដឹងថាបុរាណនិងសម្រេចបានស្រឡាញ់គ្នាជាគូសង្សាររួចទៅហើយគ្រាន់តែសម្រេចមិនទាន់មានសមត្ថភាពចូលស្ដីដណ្ដឹងបុរាណតែប៉ុណ្ណោះទោះយ៉ាងណាក៏ដោយលំអានមិនអាចប្រាប់រឿងនេះឲ្យអ្នកផ្សេងដឹងនោះទេព្រោះបើរឿងអ្នកទាំងពីរនោះបែកការទៅសម្រេចដែលជាមិត្តភក្តិសម្លាញ់របស់គេច្បាស់ជាមានរឿងធំហេតុនេះលំអានខិតខំរកហេតុផលផ្សេងដើម្បីទប់ស្កាត់បំណងរបស់បងប្រុសរបស់គេក៏ប៉ុន្តែហេតុផលទាំងនោះហាក់បីដូចជាមិនត្រូវសាច់រឿងដែលត្រូវហាមឃាត់ទាល់តែសោះដូច្នេះហើយឪពុករបស់គេក៏សម្រេចចិត្តទៅស្ដីដណ្ដឹងបុរាណឲ្យទៅចំណិតដែលជាកូនបងរបស់ខ្លួនទោះបីជាយ៉ាងណាក៏ដោយបំណងរបស់ចំណិតនៅតែមិនបានសម្រេចព្រោះមិនថាយ៉ាងណានោះទេលោកសេដ្ឋីក៏មិនអាចឲ្យកូនរៀបការជាមួយនឹងបុរសដែលមានសម្បុរខ្មៅស្រអែមនោះទេស្លេះត្រឹមនេះសិនហើយយើងមកនិទានអំពីគូស្នេហាទាំងពីរនាក់គឺបុរាណនិងសម្រេចដែលបានធ្វើជាគូស្នេហាលួចលាក់ដោយហេតុថាឋានៈនិងពណ៌សម្បុរពួកគេបានលោបមកជួបនិយាយគ្នាលេងនៅឯមាត់ស្រះនោះរហូតថ្ងៃមួយបានរស់នៅជាមួយគ្នាជាប្តីប្រពន្ធមិនយូរប៉ុន្មានរំភើយដោយហេតុតែនឹកឆ្ងល់ថាម្ចាស់របស់ខ្លួនចេះតែចម្លែកខុសធម្មតាព្រោះបុរាណហាក់បីដូចជាមានជីវិតរីករាយជាងសពមួយដងហេតុនេះហើយនាងក៏បានលបតាមដានមើលបុរាណជាប់មិនដាច់ពីភ្នែកនោះឡើយក្រោយពីតាមដានបុរាណដែលជាម្ចាស់ខ្លួនបានមួយរយៈមកនាងក៏បានដឹងថាបុរាណបានស្រឡាញ់សម្រេចដែលជាកូនអ្នកបម្រើហើយជាមនុស្សប្រុសដែលមានសម្បុរខ្មៅស្រអែមនាងមានការព្រួយបារម្ភជាខ្លាំងព្រោះនាងគិតថាសម្រេចនេះហើយជាមនុស្សប្រុសដែលលោកសេដ្ឋីតែងតែនិយាយអំពីនោះហេតុនេះនាងយល់ថានិស្ស័យនៃគ្រោះថ្នាក់របស់បុរាណបានមកដល់ហើយនាងក៏ប្រញាប់រូតរះរត់ទៅរកលោកសេដ្ឋីដើម្បីជម្រាបអំពីហេតុការណ៍លោកសេដ្ឋីគ្រាន់តែដឹងភ្លាមមានការខឹងសម្បានឹងសម្រេចជាខ្លាំងក៏ប្រញាប់រូតរះរត់នាំទាំងអ្នកបម្រើទៅជាមួយផងទៅកាន់ស្រះឈូកនោះដើម្បីបំបែកកូនស្រីរបស់ខ្លួនចេញពីសម្រេចលុះទៅដល់សេដ្ឋីក៏បញ្ជាឲ្យគេចាប់ទាញបំបែកអ្នកទាំងពីរដោយសម្រេចត្រូវបានអ្នកបម្រើផ្ទាល់ខ្លួនរបស់លោកសេដ្ឋីធាក់ទម្លាក់ស្រះនោះរីឯបុរាណត្រូវរំភើយនាំចូលទៅក្នុងបន្ទប់វិញអ្នកទាំងពីរនេះត្រូវលោកសេដ្ឋីបំបែកចេញពីគ្នាអស់ជាច្រើនថ្ងៃហើយលោកសេដ្ឋីក៏បានបង្គាប់ឲ្យអ្នកបម្រើរបស់ខ្លួនទៅដេញសម្រេចចេញពីផ្ទះសម្រេចមានការឈឺចិត្តជាខ្លាំងហើយក៏សម្រេចចិត្តលាឪពុកម្ដាយចិញ្ចឹមរបស់គេចេញពីផ្ទះនេះដោយសន្យាថាគេនឹងកសាងអនាគតឲ្យបានរីកចម្រើនហើយនឹងវិលត្រឡប់មកយកអ្នកទាំងពីរអ្នកនេះវិញនៅថ្ងៃណាមួយជាក់ជាមិនខានក៏ប៉ុន្តែ
គេមិនបានដឹងទេថាក្រោយបែកការកំហឹងរបស់លោកសេដ្ឋីបានឆាបឆេះពេញទាំងក្នុងទ្រូងរបស់គាត់ហើយគាត់ព្រួយបារម្ភថាសម្រេចគឺជាមនុស្សប្រុសដែលនឹងយកជីវិតរបស់កូនស្រីដោយដែលពាក្យលោកហៅបានទស្សទាយហេតុនេះហើយគាត់ក៏បានបង្គាប់ឲ្យគេទៅតាមសម្លាប់សម្រេចនៅតាមផ្លូវការបញ្ជានេះត្រូវបានបុរាណលោបស្ដាប់ឮហើយនាងក៏ដឹងថាសម្រេចនឹងចាកចេញពីផ្ទះនេះនាងក៏រត់ចូលទៅក្នុងបន្ទប់ហើយរៀបចំបង្វិចខោអាវដើម្បីរត់តាមសម្រេចសម្រាប់បុរាណក្នុងជាតិនេះមិនមានអ្វីសំខាន់ជាងទំនាក់ទំនងស្នេហាមួយនេះទេនាងធ្លាប់មានទ្រព្យសម្បត្តិស្ដុកស្ដំផ្ទះធំទ្រនំខ្ពស់អ្នកបម្រើប្រុសស្រីក៏ប៉ុន្តែរបស់ទាំងនេះហាក់បីដូចជាមិនមានន័យអ្វីបន្តិចសោះឡើយដោយហេតុថាប្រសិនបើនាងរស់នៅក្នុងជីវិតបែបនេះនាងដឹងថាថ្ងៃណាមួយនាងនឹងបញ្ចប់ជីវិតរបស់នាងដោយមិនបានស្គាល់អ្វីជាទំនាក់ទំនងពិតនៃពិភពលោកខាងក្រៅនោះទេនាងបានរត់ចេញពីបន្ទប់សំដៅទៅផ្ទះខាងក្រោយដើម្បីរកសម្រេចក៏ប៉ុន្តែសម្រេចបានចាកចេញពីផ្ទះនោះទៅហើយនាងក៏បករត់មកវិញយ៉ាងប្រញាប់ដើម្បីរត់ឲ្យទាន់ដំណើររបស់សម្រេចវេលាពេលនេះព្រះអាទិត្យកំពុងតែបន្ទាបខ្លួនចូលនិន្ទ្រាទៅហើយសម្រែកពីក្រោយខ្នងរបស់សម្រេចក៏ស្រែកឡើងដើម្បីឲ្យគេឈប់សិនសម្រេចងាកទៅក្រោយឃើញបុរាណកំពុងតែរត់មកពីចម្ងាយសម្រេចមានការភ្ញាក់ផ្អើលខ្លាំងណាស់ព្រោះគេមិននឹកស្មានថាកូនសេដ្ឋីនេះហ៊ានចាកចេញពីផ្ទះដ៏ស្ដុកស្ដំអ្នកបម្រើឆ្វេងស្ដាំដើម្បីតាមគេសោះក៏ប៉ុន្តែសម្រាប់បុរាណរបស់ទាំងនោះគ្មានតម្លៃអ្វីជាងជីវិតដ៏មានន័យនោះឡើយរត់មកដល់ជិតទាំងពីរនាក់ក៏បានអោបគ្នាហើយក៏បណ្ដើរគ្នាចាកចេញពីភូមិនេះតែមុននឹងចាកចេញសម្រេចក៏បានទៅលាលំអានដែលជាសម្លាញ់របស់ខ្លួនលុះទៅដល់សម្រេចក៏បានរៀបរាប់អំពីហេតុការណ៍ដែលបានកើតឡើងទៅឲ្យលំអានបានដឹងហើយលំអានក៏មានការសោកស្ដាយជាខ្លាំងដែលបានឮដំណឹងដ៏អាក្រក់របស់អ្នកទាំងពីរអ្នកទាំង3នេះឈរនិយាយគ្នាដោយមិនបានដឹងទេថាជំនិតកំពុងតែលបស្ដាប់បានដឹងរឿងគ្រប់យ៉ាងម្យ៉ាងទៀតជំនិតក៏បានឃើញរូបសម្រស់របស់បុរាណជាលើកដំបូងនៅគ្រានោះដែរដែលធ្វើឲ្យគេលងស្រឡាញ់នាងជាពន់ពេកលំអានមានបំណងចង់ឲ្យប្រាក់មួយចំនួនទៅឲ្យសម្រេចដើម្បីទុកជាដើមទុនរកស៊ីក៏ប៉ុន្តែសម្រេចប្រកែកមិនយកនោះទេហើយសម្លាញ់ទាំងពីរក៏លាគ្នាដើម្បីបន្តដំណើរជីវិតរៀងៗខ្លួនទៅចំពោះជំនិតវិញហេតុតែចាប់ចិត្តទៅលើបុរាណនិងជាមនុស្សកោងកាចតាំងពីកំណើតមកគេក៏បានគិតនៅក្នុងចិត្តថាបើគេមិនបានបុរាណធ្វើជាប្រពន្ធអ្នកណាក៏មិនអាចទទួលបាននាងធ្វើជាប្រពន្ធដែរដូច្នេះហើយគេក៏បានហៅអ្នកបម្រើរបស់គេឲ្យដើរតាមគេលបដើម្បីតាមពីក្រោយអ្នកទាំងពីរនោះដោយជំនិតបានស្ពាយធ្នូសំណព្វចិត្តរបស់គេទៅជាមួយផងដែរនិយាយពីលោកសេដ្ឋីវិញក្រោយពីបានបញ្ជាឲ្យគេតាមសម្លាប់សម្រេចរួចមកគាត់ក៏បានដើរទៅលួងលោមកូនស្រីនៅក្នុងបន្ទប់លុះទៅដល់ក៏បាត់កូនក្រមុំសូនឈឹងគាត់ភ័យស្រែកឆោឡោផ្អើលអ្នកបម្រើនាំគ្នាដើររកពេញទាំងក្នុងផ្ទះក្រោយផ្ទះស្រះឈូកនិងផ្ទះអ្នកបម្រើខាងក្រោយក៏នៅតែរកមិនឃើញសោះលោកសេដ្ឋីដឹងថាកូនស្រីរបស់ខ្លួនច្បាស់ជារត់តាមសម្រេចហើយហេតុនេះហើយគាត់ក៏ប្រញាប់រត់រះរត់ចេញពីផ្ទះទាំងយប់ជាមួយនឹងរំភើយដើម្បីទៅឃាត់ដំណើរកូនស្រីរបស់គាត់នៅពេលដែលកំពុងតែរត់នោះគាត់មានអារម្មណ៍សោកសៅជាខ្លាំងគាត់បានរត់បណ្ដើរនិងពិចារណានៅក្នុងចិត្តបណ្ដើរថាគាត់បានធ្វើកំហុសដ៏ធ្ងន់ធ្ងរណាស់ព្រោះតាំងពីតូចមកកូនស្រីនេះ
មិនដែលបានស្វែងយល់ពីពិភពខាងក្រៅប៉ុន្មាននោះទេហើយនេះក៏សមល្មមនឹងពេលវេលារបស់គេដែលនឹងជួបគូព្រេងផងដែរហេតុអ្វីបានជាគាត់ហាមឃាត់សេចក្តីស្នេហាដែលជាការកំណត់របស់ធម្មជាតិទៅវិញបើគេទាំងពីរអ្នកជាគូព្រេងច្បាស់ណាស់ថាគ្មានអ្នកណានឹងធ្វើឲ្យមានគ្រោះថ្នាក់ដល់អ្នកណានោះទេកាន់តែគិតគាត់រត់កាន់តែលឿនដើម្បីឃាត់អ្នកបម្រើរបស់គាត់កុំឲ្យសម្លាប់សម្រេចព្រោះគាត់បានគិតឃើញនៅហេតុផលច្បាស់លាស់ហើយក៏ប៉ុន្តែពេលដែលគាត់កំពុងតែរត់មិនទាន់ទាំងដល់ផងនោះជំនិតនឹងអ្នកបម្រើរបស់គេក៏បានទាញធ្នូបាញ់ពីក្រោយសម្រេចបំរុងនឹងសម្លាប់តែត្រូវបុរាណក្រឡេកឃើញតន់នាងក៏បែរខ្នងវឹងយកខ្លួនទៅបាំងសម្រេចគ្រាប់ធ្នូយ៉ាងលឿនសម្ដៅទៅចំបំពង់ករបស់បុរាណឈាមហូររលាក់ប្រឡាក់ពេញសម្លៀកបំពាក់របស់នាងសម្រេចងាកមកក្រោយឃើញដូច្នេះក៏ទម្លាក់បង្វិចចុះហើយយកដៃត្រកងប្រពន្ធរបស់ខ្លួនដែលកំពុងតែប្រឹងដកដង្ហើមដើម្បីបន្តពេលវេលាជីវិតបន្តិចទៀតផ្ដែផ្ដាំទៅប្តីរបស់នាងពេលនោះអ្នកបម្រើរបស់លោកសេដ្ឋីនិងលោកសេដ្ឋីក៏បានមកដល់ពីក្រោយជាបន្តបន្ទាប់លោកសេដ្ឋីឃើញធ្នូនៅនឹងដៃរបស់ជំនិតហើយគ្រាប់ព្រួញជាប់នឹងបំពង់ករបស់កូនស្រីដែលកំពុងតែត្រូវបានត្រកង3ដោយបុរសដែលគាត់យល់ខុសថាជាអ្នកយកជីវិតកូនស្រីរបស់គាត់ខឹងផងភ័យផងនិងសោកសៅផងហើយស្រែកយ៉ាងខ្លាំងបញ្ជាឲ្យអ្នកបម្រើរបស់ខ្លួនទៅសម្លាប់ជំនិតនិងកូនចៅជំនិតភ័យណាស់ក៏ប្រើឲ្យកូនចៅរបស់ខ្លួនទៅវាយប្រយុទ្ធជាមួយនឹងអ្នកបម្រើរបស់លោកសេដ្ឋីក៏ប៉ុន្តែអ្នកបម្រើរបស់លោកសេដ្ឋីម្នាក់សុទ្ធតែមានសមត្ថភាពប្រយុទ្ធហើយក៏សម្លាប់កូនចៅរបស់ជំនិតស្លាប់នៅក្នុងគ្រានោះព្រមទាំងចាប់ឲ្យជំនិតលុតជង្គង់នៅមុខសេដ្ឋីផងដែរសេដ្ឋីពេលនេះទើបដឹងថាមនុស្សប្រុសនេះហើយដែលគ្រូទាយបាននិយាយថាជាអ្នកដែលនឹងយកជីវិតកូនស្រីរបស់ខ្លួនគាត់ខឹងសម្បាខ្លាំងណាស់ក៏បញ្ជាឲ្យគេកាត់ក្បាលជំនិតស្លាប់នៅក្នុងគ្រានោះទៅរួចហើយគាត់ក៏បានរត់ទៅរកកូនស្រីរបស់ខ្លួនមុននឹងស្លាប់បុរាណបានផ្ដាំឲ្យលោកសេដ្ឋីជួយមើលថែសម្រេចហើយត្រូវយកខ្មោចរបស់នាងទៅបូជានៅក្បែរស្រះឈូកព្រោះតាំងពីតូចមកនាងចូលចិត្តផ្កាឈូកហើយស្រះនោះក៏ជាកន្លែងដំបូងដែលធ្វើឲ្យនាងស្គាល់មនុស្សថ្មីលោកសេដ្ឋីដោយហេតុតែនឹកស្ដាយក្រោយនិងអាណិតកូនស្រីជាពន់ពេកគាត់ក៏យល់ព្រមគ្រប់លក្ខខណ្ឌរបស់កូនស្រីក្រោយរឿងរ៉ាវទាំងអស់នៅយប់នោះបានបញ្ចប់ទៅលោកសេដ្ឋីត្រូវបានចាប់យកទៅផ្ដន្ទាទោសទៅតាមច្បាប់នាសម័យមុនតាមពាក្យបណ្ដឹងរបស់គ្រួសាររបស់ជំនិតសម្រេចដោយមានចិត្តស្រឡាញ់បុរាណជាខ្លាំងគេក៏សម្រេចចិត្តរៀបការជាមួយនឹងធាតុរបស់បុរាណក្រោយពេលសាកសពនោះត្រូវបានបូជានៅឯស្រះឈូកនោះដើម្បីឲ្យคล้ายទៅជាប្តីប្រពន្ធស្របតាមប្រពៃណីហើយទ្រព្យសម្បត្តិទាំងអស់ក៏ត្រូវបានប្រគល់ឲ្យទៅសម្រេចជាអ្នកមើលថែទាំផងដែរក្រោយពេលលោកសេដ្ឋីត្រូវបានកាត់ទោសក្រោយមកក្បួនច្បាប់នៅក្នុងផ្ទះសេដ្ឋីក៏ត្រូវបានកែប្រែឡើងវិញដោយឲ្យមនុស្សអាចដើរចេញចូលធ្វើការរបស់ខ្លួនតាមធម្មតាមិនថាអ្នកនោះមានពណ៌សម្បុរអ្វីនោះទេលុះវេលាយូរលង់កន្លងផុតទៅផ្ទះសេដ្ឋីក៏បានបាក់បែកអស់រលីងហើយនៅសល់តែស្រះឈូកនោះទេដែលអ្នកភូមិខ្លះដឹងប្រវត្តិតគ្នាថាខ្មោចដែលនៅក្នុងស្រះនោះជាខ្មោចដែលស្លាប់តាំងពីសម័យបុរាណកាលហើយក៏នាំគ្នាហៅខ្មោចនោះថាខ្មោចនាងបុរាណក៏ប៉ុន្តែគ្មានអ្នកណាដឹងទេថាខ្មោចនេះមានឈ្មោះថាបុរាណនោះហើយក៏ធ្លាប់មានប្រវត្តិជាកូនសេដ្ឋីដែលមានស្នេហាស្មោះបំផុតហើយនៅលើពិភពលោកនេះលោកអ្នកទស្សនាជាទីរាប់អានរឿងខ្មោចនាងបុរាណដែលលោកអ្នកទើបតែបានទស្សនានៅពេលនេះសូមបញ្ចប់ដោយបរិបូរណ៍ត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរ
ជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុច Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីៗរបស់ Channel និទានរឿងខ្មែរសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមកុំភ្លេចចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបើលោកអ្នកមានរឿងនិទានថ្មីៗចង់បង្ហាញស្នាដៃសូមផ្ញើរឿងទាំងនោះទៅកាន់ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីចិត្តទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា